ានសុខស្រួលទាំងអស់គ្នាថ្ងៃនេះជើងកាមេរ៉ាឡាន brand របស់ Hikvision បាទដែលមានទំហំ megapixel នឹងរហូតដល់5 megapixel បាទហើយមានមុខងារ WDR កាត់ពន្លឺហ្វាដែលចាំងពីមុខរថយន្តមកបាទវានៅគ្របដណ្ដប់ពន្លឺនឹងដើម្បីមើលឃើញផ្លាកលេខនៅពីមុខឬក៏ពីក្រោយឡាន stop ដែលយើងហៅថា stop បាទបានយ៉ាងច្បាស់តែម្ដងបាទហើយនេះកាមេរ៉ាដែលយើងបានបំពាក់ហើយបាទទីនេះបាទយើងអត់ទាន់បាន set up ចូលក្នុងទូរស័ព្ទដៃទេនេះខ្ញុំ clear ចេញមួយសិនបាទដើម្បីយកពីសិនបាទហើយសម្រាប់កាមេរ៉ាឡានមួយនេះគឺយើងមានការប្រោតដំណឹងគ្រប់ពេលដែលមានផ្លាកសញ្ញាបន្ថយលឿនពីហោរា20គីឡូម៉ែត្រក្នុង1ម៉ោង40គីឡូម៉ែត្រក្នុង1ម៉ោងឬក៏60ឬក៏80គីឡូម៉ែត្រក្នុង1ម៉ោងបើវាប្រទះឃើញនៅតាមដងផ្លូវជំហៀងផ្លូវហ្នឹងវានឹងប្រាប់ដំណឹងភ្លាមៗអ្នកក្នុងឡាននឹងបានប្រុងប្រយ័ត្នក្នុងការបន្តដំណើរទៅមុខបាទស្ថិតក្នុងការកំណត់តែម្ដងបាទហើយដូចសម្លេងអញ្ចឹងវាមានសម្លេងអញ្ចឹងហើយរឿងសពក៏វាប្រាប់បាទរឿងពពបៃតងក៏វាប្រាប់ដែរបាទឲ្យយើងដឹងដំណឹងឬក៏ឡាននៅពីមុខមានចលនាទៅមុខសម្រាប់កាមេរ៉ានេះក៏លើប្រាប់យើងដែរ